មោទនីណាខ្ញុំកណាសិទ្ធបាសិកាថ្វាយអង្គមចំបីនៃព្រះត្រៃរតន៍ដែលជារតនៈដ៏ឧត្តមឧត្តមសារពងខ្ពស់លើសលោកតែសេចក្តីគោរពកោតក្រែងទៅក្រៃលែងសិទ្ធបាសិកាថ្វាយអង្គមពុទ្ធសម្តេចសង្ឃរាជទាំងពីរគណៈអមត្រៃសង្ឃរតនានុក្រមព្រះមេគុណព្រះនុគុណព្រះគ្រូចាតិកាគ្រប់ទីវត្តអារាមបង្គំអង្គគ្រូសទ្ធម្មវង្សាខៀវមលិនព្រះអង្គគ្រូមេកតលេខ28និងបកណាប្រសង់គ្រប់ព្រះអង្គទាំងអស់ក្នុងពុទ្ធសាសនមណ្ឌលបានពរដល់ញាតិញោមអ្នកទាំងអស់គ្រប់គ្នាបានជើញមករាល់ថ្ងៃច័ន្ទថ្ងៃអង្គារនៅកត28វត្តមហាមត្រីនៅថ្ងៃនេះបានកើតទេញោមបើកើតទេបើកើតស្អែកអបោសុតណាបោសុតសាណានឹងយើងរៀនទ្រឹស្ដីផងរៀនអនុវត្តផងណាព្រោះបើយើងចេះត្រឹមតែទ្រឹស្ដីមិនអនុវត្តអត់តាន់ល្អទេតាន់តែរៀនអនុវត្តណារៀនឲ្យអភ័យរៀនឲ្យអភ័យកុំឲ្យគេភ័យដោយសារយើងឬក៏មានការយកយល់អនុគ្រោះមិនចាប់កំហុសមិនចងអាឃាតនឹងដើមចេញពីការដែលយើងឲ្យអភ័យហ្នឹងឯងកុំឲ្យសត្វភ័យដោយសារយើងរៀនលើកលែងទោសលើកលែងទោសឲ្យអ្នកដទៃបើសិនបើយើងគិតថាយើងអត់ឱនឲ្យបានទេដល់យើងនឹកដល់ព្រះព្រះអង្គតែងឲ្យអភ័យដល់សត្វទាំងឡាយពេលខ្លះអ្នកដតីធ្វើបាបយើងថាយើងមិនអាចភ្លេចបានទេយើងមិនអាចភ្លេចទេចូលប្រឹងចាំធ្វើអីចង់ចាំមកធ្វើអីអំភ្លេចចោលទៅរឿងដែលគេធ្វើបាបយើងកុំចាំអីប៉ុន្តែរឿងណាដែលគេធ្វើល្អដាក់យើងក៏បីចងចាំរឿងណាដែលគេធ្វើបាបយើងភ្លេចចោលទៅតែធ្វើអញ្ចឹងបាន
អានឹងល្អល្អមែនតើហើយធ្វើឲ្យចិត្តយើងនឹងស្រួលចិត្តយើងតិចចិត្តយើងនឹងល្អគេសួរថាហេតុអីបានធ្វើចិត្តបានដំបូងធ្វើវាមិនបានដែរហ្នឹងយូរទៅបានហើយសំបើថាមួយឆ្នាំធ្វើមិនបាន2ឆ្នាំទៅ2ឆ្នាំធ្វើមិនបាន5ឆ្នាំទៅនិយាយថា5ឆ្នាំបានមួយជីវិតហ្នឹងទៅធ្វើចិត្តឲ្យបានហ្នឹងហើយបើថាបើជីមួយជាតិហ្នឹងធ្វើមិនបានទេមួយជាតិទៀតទៅប្រាំងឲ្យច្រើនជាតិហ្នឹងសំអាការដែលអត់ឱនឲ្យអ្នកដតីមិនចាប់កំហុសអ្នកដតីអនុគ្រោះមិនយកទោសកំហុសអ្នកដតីហ្នឹងទី1ធ្វើឲ្យយើងបានសេចក្តីសុខហើយធ្វើឲ្យចិត្តយើងតិចចិត្តយើងនឹងតិចល្អមិនសូវក្តៅក្រហាយនៅតែអាចនិយាយបាននៅតែអាចញញឹមបានគេស្អប់ប៉ុណ្ណឹងនៅញញឹមបានទៀតណាធ្វើបានទេធ្វើឲ្យបានណាវាមិនបាក់អីធ្វើដូចថាអ្នកដឹងគេធ្វើបាបយើងគេបៀតបៀនយើងគេនិយាយអាក្រក់ពីយើងឥឡូវជួបគេគាត់ធ្វើម៉េចធ្វើមុខអីម៉េចញឹមអត់មុខកមើណាឬក៏ថាឥឡូវជួបហើយអង្គុយតុកជាមួយគ្នាឥឡូវធ្វើបានអត់ហ្នឹងធ្វើបាបយើងសម្បើមដែរណាដែរជាអត់តាន់ល្អឯហ្នឹងណាអូទៅជួបទៅហើយឥឡូវគិតធ្វើមេតិហោតាជិះឡានជាមួយគ្នាទៅទៀតជិះទៅណាឥឡូវហ្នឹងនឹងកុំជិះវាដល់ឯណាណែតែយើងអាចធ្វើបានអរណាស់អរណាស់ធ្វើបានទៅធ្វើមិនបានអាហ្នឹងយើងរៀនតែទ្រឹស្ដីហ្នឹងរាល់ថ្ងៃហ្នឹងថ្ងៃទ្រឹស្ដីសំដែងមកទោសៈមែនយើងមោហៈមែនយើងលោភៈមែនយើងដល់តែជួបសត្រូវអញទ្រាំបាននេះណែទ្រាំបានអញឃើញឃើញមុខវាអញដូចនឹកដើមនឹកឃើញទាំងអស់ណាអាហ្នឹងអត់ល្អទេធ្វើឲ្យបានទេធម្មតាញោមធ្វើចិត្តថាធម្មតាធម្មតាមិនក៏មិនទេមានអីទេធ្វើទៅយូរយូរទៅធ្វើបានហើយអាជឿអញ្ចឹងណារៀនតាមលោកខ្លះទៅណារៀនទៅណារៀនកុំគិតថាគេធ្វើបាបយើងកុំគិតអីមកវិញយើងមានបាបទេបានគេនឹកឃើញធ្វើបាបមកវិញយើងគ្មានបាបណាគេមិនធ្វើបាបយើងរៀនអញ្ចឹងទៅវាសុខស្រួលអត់ពិបាកខ្លះទៅពិបាកជំនួសគេទៅទៀតបើខ្ញុំវិញខ្ញុំទ្រាំបានទេកោតតែធ្វើបានណាកោតមិនក៏យើងមិនធ្វើបានដូចគេទៅរៀនណារៀនតិចដងតិចដងជឿថាធ្វើបានព្រះអរិយទាំងឡាយលោកពីមុនធ្វើមិនបានដែរប៉ុន្តែលោកវឹកហាត់យូរទៅលោកធ្វើបានអញ្ចឹង
ឃើញថាញាតិញោមហ្នឹងថ្ងៃណាមួយពេលណាមួយនឹងធ្វើបានណាបើជាតិហ្នឹងធ្វើបានគេមើលសាកជាក្រោយទៀតក៏មិនទាន់អស់សង្ឃឹមណាព្រោះថាមួយជាតិមិនបាន7ជាតិទៀតណាណាណៃមើលញាតិណានឹកឃើញថាពិបាកណាស់ទិញមេត្តាមេត្តាហ្នឹងបាទអ្នកខ្លះខឹងគេពេកនឹកឃើញអីនឹកឃើញឈ្មោះលោកបដហើយមេត្តាមេត្តាមេត្តាអញ្ចឹងណារៀនអញ្ចឹងតែញាតិញោមថ្មាជាយាមធ្វើចិត្តមកបាន20ឆ្នាំជាងហើយណាធ្វើចិត្តរៀនដំបងពិបាកណាញោមពិបាកណាដំបងគេដឹងថាឯងនឹងវារៀនធ្វើចិត្តហ្នឹងហើយគេមកសាកទៅទៀតទៅមកមកឌឺទៀតហ្នឹងពិសោធន៍យើងទៀតហ្នឹងហើយយើងអត់ទ្រាំឡើងបែកញើណាទ្រាំប៉ុន្តែយូរយូរទៅយើងអត់ធន់បានតែងាយបានទាំងមិនដឹងខ្លួនទៀតផងធ្វើបានមែនយើងបាទវាអាស្រ័យឧបនិស្ស័យយើងពីជាតិមុនផងគួបផ្សំនឹងការវឹកហាត់អបរំខ្លួនឯងតើគឺបានណាហើយក៏មន្ទះសាមន្ទះសាហ្នឹងខូចប្រយោជន៍ហើយក៏មន្ទះសាស្គាល់មន្ទះសាដែរបខំតែបខំខូចហើយណាដោយផ្លែស្វាយដែលទុំដោយធម្មជាតិនិងទុំដោយបខំណាល្អជាងណាធម្មជាតិតែយើងណាស់តែចង់បខំខំដូចថាដូចខ្នល់ខ្នោណាបេះទាំងខ្ចីមកដាក់ឆ្នាំតែមួយយប់ព្រឹកឡើងក៏ហោមទាំងអស់គួរទទួលទានទេទុំល្អទេណាអត់ទេអាទុំដោយធម្មជាតិវាក៏អូបវាឈ្ងុយផ្អែមអញ្ចឹងដែរចឹងយ៉ាងណារឿងខ្លះកុំបង្ខំដោយថាទ្រាំអត់បានណាអាទ្រាំមិនបានហ្នឹងមកពីយើងអន្តះសាចង់បានទេបើយើងអត់អន្តះសាចង់បានអ្មៃក៏មិនទៅដោយថាផ្លែឈើវាទៅក្តាប់ហើយយើងអង្គុយទ្រាំកាលវាទុំកាលវាទុំទះសាចិត្តនឹងនៅទូចដែរព្រមធំសោះដល់តែយើងវាភ្លេចអត់នឹកវាមិនសូវជាខ្វាយខ្វល់វាទុំឯងហើយគិតថាឆាប់ទុំម៉េះនេះរឿងអ្វីទាំងអស់ក៏ដូចគ្នាដែរបើយើងកុំអន្តះសាព្រោះរឿងអ្វីទាំងអស់វាមានអាយុកាលរបស់វាដល់ពេលណាវាដល់ពេលហ្នឹងយើងជាបខំចង់ពោពោះតែ3ខែចង់កើតភ្លៀនងាប់លើហ្នឹងអញ្ចឹងត្រូវរងចាំពេលវេលាអីក៏ដោយមានពេលវេលារបស់វាគ្រាន់តែយើងមានកិច្ចត្រូវធ្វើការងារណាក៏បីបំពេញការងារនោះចោះរឿងខ្លះអាធ្វើរឿងមួយនឹងជាយាម6ខែបានផលដូចថាគេស្អប់អញ្ចឹងណាទីហោណាគេស្អប់អញ្ចឹងយើងព្យាយាមធ្វើល្អដាក់គេតោះណា6ខែយ៉ាងតិចបានគេចិត្តត្រជាក់
អាហ្នឹងមិនបានតែចង់បានអីផងគាត់ថាចង់ឲ្យគេចិត្តត្រជាក់ត្រូវព្យាយាមយ៉ាងតិច6ខែហើយយើងចង់ឲ្យភ្លាមភ្លាមចង់ឲ្យគេចូលចិត្តចង់ឲ្យគេស្រឡាញ់ចង់ឲ្យគេយកយល់យើងភ្លាមភ្លាមមិនទៅមិនរួចទេត្រូវព្យាយាមពេលខ្លះយើងសឹងតែមិនសង្ឃឹមផលទេប៉ុន្តែត្រូវដឹងថាអ្វីដែលយើងធ្វើទៅហើយប្រកាសជាមានផលពេលធម្មតាអ្វីដែលយើងត្រូវធ្វើល្អធ្វើទៅចង់ឲ្យផលក៏ដោយមិនឲ្យផលក៏ដោយយើងអត់អន្ទះសាទេប៉ុន្តែលទ្ធផលកម្មអំពើដែលយើងធ្វើទៅនោះប្រកាសជាមានផលច្បាស់ប្រកាសណាស់ខ្ញុំហ្នឹងចាំយើងកុំអន្ទះសារៀនទ្រឹស្ដីហើយអនុវត្តផងកុំរៀនតែទ្រឹស្ដីណាអញ្ចឹងទៅលទ្ធផលនៃការរៀនរបស់យើងហ្នឹងមិនសូវល្អចេះដែរក៏ប៉ិនធ្វើការមិនកើតទេណាចប់នៅថាចប់ហើយសាលាឆ្នាំទី5ឆ្នាំទី4ប្រឡងចប់ហើយណាការពៀសាណាហើយធ្វើអីកើតអត់ដឹងធ្វើអីនេះរស់នឹកធ្វើមិនឃើញការងារអាហ្នឹងមកពីយើងមិនអនុវត្តតែយើងអនុវត្តវិញជាលទ្ធផលដែលយើងធ្វើបាននោះណាអញ្ចឹងយើងកាត់មេរៀនតិចទៅទៅចំណុចទី3ថ្ងៃមុនលក្ខណៈរបស់ទោសៈទី1កាចមិនចឹងណាចេញមកកាចបងលក្ខណៈហ្នឹងទី2រស័ពរសោហ្នឹងទី3ទុសណៈទុះតោដស្រអុនិងសជើងសណោទុសណៈទុសណៈបញ្ចប់បឋាណោបនិងចជើងចដាក់ស្រអុនិងបជើងបដជើងថដាក់ស្រអាណោដាក់ស្រអោទុសណៈបញ្ចប់បឋាណោប្រែមានការប្រទុះសរាយមានការប្រទុះសរាយមានការប្រទុះសរាយជាផលតែកាចហើយទុកបានហ្នឹងយំទៅណាប្រទុះមកហ្នឹងឲ្យដឹងទោសៈហ្នឹងតែកាចហើយតែខឹងហើយចាត់ការហើយកាលទៅតាត់វាយទូទោះចោលតែញយសម័យវិដើមណាខឹងអាគេលេងក្នុងទូទោះសោះឯងនេះទ្រាំបានពីដើមគេលេងរឿងណារឿងនោចេតនារឿងអីហ្នឹងទៅវាខឹងតួអាតួខូចណាវាខូចពេកវាទ្រាំអត់បានណាហើយជុំវាតឹងចិត្តពេកស្អប់នេះតួខូចហ្នឹងពេកបោកទូទោះចោលបាត់ហើយព្រោះស្អ
អាចទៅទិញមួយទៀតឃើញខឹងវាពេកអំពិតរឿងគេសោះណាត្រូវតែគ្នាឯងនឹងមកប្រកាច់តែឯងនេះតែអានឹងវាបន្ទុះណាទុសៈនឹងកើតឡើងកាលទៅបាយមិនកើតទេផ្ទះអាចារ្យនឹងចោលទៀតដើមកាចកាចប្រុសប្រុសកាចយកអាចារ្យនឹងឲ្យតែខឹងម្ដងខ្ទេចចានម្ដងហើយទៅទិញម្ដងអញ្ចឹងទៅដៃប្រពន្ធពីដើមអាងអីឆ្លោះតែគ្នាវាយតែគ្នាឆ្លោះគ្នាវាយគ្នាត្រូវគ្នាទៅទិញចានវិញទៅវាខឹងវាយគ្នាទៀតទៅប្តីអាងវាយប្រពន្ធអាងជេរវាយមែនតែនទៅនៅអាតគេមិនបើកមកតគេមិនបានត្រឹមតែថាអងអញ្ចឹងទៅអងជេរគេអត់ព្រមឈប់ឈប់ទៅខ្លាចគេហាក់ឯងនឹងវាអន់វាចាញ់ចាំជេរទៅជេរនោះដាក់ម្ដាយទៀតទៅអាងអទៀតទៅទោសាជួបតែញោចតែនឹងហើយទៅឥឡូវអត់ដែរលេងគ្នាទៅណានៅទីណានៅដែលនឹងឯងគូព្រេងគាត់ហ្នឹងណាគូគប់គូកម្មទៅបានត្រូវដីឥឡូវបានធ្វើផ្ទះហើយឥឡូវហ្នឹងបានបើតិចកម្មន្តាធៀងថ្នោតនឹងឯងភូភូអងអប់នឹងឯងស្វឹងវាយវឹងវាយថ្ងៃណាគេត្រូវគ្នាគេទៅអូជីតោទៅផ្សារទៅអីជាមួយគ្នាចឹងទៅគេទិញមកផឹកស្វឹងទៅវាយទៀតណានឹងទោសៈស្គាល់មុខទោសៈនឹងវាបន្ទុះចំពោះអារម្មណ៍ឃើញរូបមិនល្អក៏បន្ទុះឬសំឡេងមិនល្អបន្ទុះអារឿងឯងល្អមកកណ្ដោវាមិននិយាយវានិយាយតែរឿងអាក្រក់អីយ៉ាងទៅចំណុចល្អមិននិយាយទេនិយាយចំណុចអាក្រក់អាគេនិយាយតែអាក្រក់ហ្នឹងហើយតែអញ្ចឹងបន្ទុះហ្នឹងសំឡេងហ្នឹងឯងក្លិនរសហ្នឹងវាស្លោឲ្យណាស៊ីរាល់ថ្ងៃហ្នឹងអីយ៉ាងទៅជូរមិនជូរប្រៃមិនប្រៃជូរមិនចំជូរស្ងោរមិនចំស្ងោរល្វីងចំល្វីងអញ្ចឹងទៅអានឹងបន្ទុះចំពោះនឹងរសកាលទៅកំពុងតែឆ្ងាញ់ផងដាក់ចំគ្រោះមួយគ្រប់ហើយម៉េចអង្គរនឹងវាម៉េចជ្រះបាយចោលទៅទុះអានេះច្រើនរឿងបន្ទុះជាមួយនឹងរឿងក្នុងលោកនឹងឯងនឹងជារឿងរបស់ទោសៈទោសៈនឹងកើតឡើងហើយមានសពថ្ងៃនឹងមិនខ្វះទេឲ្យតែមានបដិសន្ធិក្នុងលោកនេះគឺជាដែនដីរបស់លោភៈទោសៈមោហៈតន្តចេញអំពីលោកនេះអាហ្នឹងទើបយើងរួចអំពីចំណងរបស់មានកិលេសមាជាដើមហ្នឹងសពអនុមោទនីណែលើរឿងជាដំដងណែក្នុងជាដនេះមោះ
តក្ការយៈជាដកតក្ការតនឹងកជាងកដាក់ស្អាតក្ការយៈជាដករឿងនឹងក្នុងការនោះព្រះអង្គគង់នៅវត្តជេតពនត្រង់ប្រពភិក្ខុកោកាលិកភិក្ខុមានសេចក្តីថានៅក្នុងវសាមួយនោះអក្យសាវកទាំងពីរព្រះសិរីបុត្រនិងព្រះមហាមោគលានលោកមានបំណងទៅរកទីស្ងាត់លះបង់នៅពួកគណៈពួកក្រុមទៅទៅរកទីស្ងប់ស្ងាត់ដើម្បីគង់នៅជាសុខអញ្ចឹងទៅក៏ទទួលលាព្រះសាស្តាព្រះសម្មាសម្ពុទ្ធក៏ធ្វើដំណើរទៅទៅដល់កន្លែងរបស់ភិក្ខុឈ្មោះកោកាលិកភិក្ខុទៅនៅនឹងទៅនៅក្នុងកោកាលិករដ្ឋរដ្ឋហ្នឹងឈ្មោះកោកាលិកក៏បានទៅជួបភិក្ខុកោកាលិកភិក្ខុហ្នឹងក៏បានពោលថាលោកដ៏មានអាយុយើងទាំងពីរចង់អាស្រ័យនៅទីនេះជាមួយគ្នាដើម្បីនៅជាសុខអស់3ខែលោកចង់នៅក្នុងទីស្ងប់ស្ងាត់និងចាំវស្សា3ខែយើងនឹងចាំវស្សានៅទីនេះឯងអញ្ចឹងកោកាលិកវិខក៏ឆ្លើយថាអ្នកមានអាយុលោកអាស្រ័យនៅនឹងខ្ញុំហើយធ្វើម៉េចមានសេចក្តីសុខទៅមិននៅនឹងធ្វើម៉េចមានសេចក្តីសុខថាអ្នកមានអាយុបើលោកមិនប្រាប់ដល់នរណាណណាថាកិសាវៈទាំងពីរមកចាំវស្សានៅទីនេះទេអរឹងយើងនៅទីនេះសុខសប្បាយកុំឲ្យគេដឹងកុំឲ្យគេដឹងថានៅនឹងតែកាលណាដឹងរកកន្លែងស្ងប់កន្លែងសុខឃើញទេអញ្ចឹងកុំប្រាប់គេទៅសុខហើយមានណាមកសំខាន់អីទេនឹងត្រេកអរក្នុងទីស្ងាត់អាត្មាចង់ទៅកន្លែងស្ងាត់ដែរតែខ្លាចមូសខាំមូសខាំចាញ់រឿងសាច់ផ្អែមដឹងឈាមផ្អែមដឹងទៅចូលព្រៃបន្តិចដឹងក៏ទួលវិញតែខ្លួនហ្នឹងឯងដឹងថាសម្ដីទៅវាផ្អែមទៅហើយសាច់ហ្នឹងផ្អែមទៅទៀតណាចាំទៅវត្តមួយហ្នឹងឃើញព្រៃច្រើនដែលលោកដើរមើលទីវត្តខំកទួលពេញតដៃពេញជើងហ្នឹងណាមានតែព្រៃអីប្រហែលគាត់ថាព្រៃដើមកគីតិចតិចហ្នឹងឯងហើយមូខំដែរថ្ងៃមុនទៅស្ពឺហ្នឹងទៅអេតេតនាទេថ្ងៃមុននេះចិត្តជួយយវ៉ាផ្ទះគេមានកញ្ចក់មានអីទៅមូខំទទួលដែរទៅជានឹកឃើញទៅព្រៃមិនទៅចឹងចង់ទៅភ្នំទៅអីមិនកើតមកទៅបែបនៅទៅភ្នំពេញហ្នឹងទេមកទៅទៅភ្នំណាទេភ្នំពេញហ្នឹងហ្នឹងឯងចឹងទៅលោកនៅចង់នៅស្ងប់ស្ងាត់ហ្នឹងហើយកុំឲ្យប្រាប់គេបានថាចឹង
ខ្ញុំនៅនឹងជាមួយលោកអ្នកគ្នាតែចឹងចឹងបានព្រះសិរីបុត្រថាយើងនឹងសំដែងធម៌ឲ្យស្ដាប់ពោលនៅធម្មកថាដល់លោករហូត3ខែហ្នឹងចឹងលោកអាស្រ័យនៅទីនេះក៏មាននៅសេចក្តីសុខដែរចឹងវិខកោកាលិកៈហ្នឹងក៏ថាចឹងសូមលោកមានអាយុជើញនិមន្តតាមជាស្រ័យចុះចឹងក៏បានរៀបចំសេនាសនៈអីសំគួរដល់កិសាវៈទាំងពីរហ្នឹងកិសាវៈទាំងពីរក៏នៅនឹងនៅជាសុខដោយផលសមាបត្តិលោកគង់សេចក្តីសុខក្នុងផលសមាបត្តិតើគួរឲ្យជ្រះថ្លាជាងកាលទៅលោកគង់នៅជាសុខអស់7ថ្ងៃអីចឹងទៅក្រោមដើមឈើឬក្នុងកុដិអីចឹងទៅសំងំឈឹង7យប់7ថ្ងៃបានចេញមកចឹងទៅឬជាងកាលគង់ជាសុខក្រោមដើមឈើទៅគួរឲ្យជ្រះថ្លាមិនរង្គើមិនរង្គើទៅណាគង់ជាសុខណាចឹងទៅអ្នកស្រុកនៅតំបន់ហ្នឹងមិនសូវអ្នកណាដឹងទេអត់មានអ្នកណាដឹងថាលោកមួយចាំភាសានៅដឹងទេអូបើដឹងវិញដឹងផ្អើលបណ្ណាទៅទេហ្នឹងគេនឹកឃើញថ្ងៃណាគិតតែលួចចាំភាសាឯណាស្ងាត់ម្ដងណាថ្ងៃមុនយើងអង្គុយគិតគិតរកកម្មបាបមួយទៅណាស្ងាត់ទៅហើយកំប្រាប់គេកំប្រាប់គេថាឈ្មោះអីណាចុះគេស្គាល់តែឈ្មោះស្គាល់តែសំឡេងតែហើយមុខមានណាគេស្គាល់អញ្ចឹងទៅនៅវត្តណាឆ្ងាយឆ្ងាយអញ្ចឹងទៅហើយកម្មតបាទមួយដែរទៅគិតគិតទៅយកយកស្បែកជើងទៅផងមិនបានអញ្ចឹងអត់បានទេគិតគិតតែខ្លួនឯងហ្នឹងគិតចោលអញ្ចឹងណាគិតថាយកយកស្បែកជើងទៅផងពោះជើងវាស្ដើងប៉ះគ្រោះកំមត់ប៉ះស្មៅកំមត់ដែររាល់ថ្ងៃហ្នឹងជើងស្ដើងហើយអញ្ចឹងទៅអញយកទូសាប់ទៅអត់គិតអញ្ចឹងណាហេយកអត់បានទេយកទៅដែរឡើងណាដឹងដែរគិតតែឯងអញ្ចឹងទៅឃើញថាអានធរអានអីទៅវាឃើញវិខុដែលលោកត្រាច់រង្គត់ទៅក្នុងព្រៃអញ្ចឹងទៅជាសុខអត់មានវាយខ្វល់រវីរវល់អីចឹងទៅបិណ្ឌទៅសំគួរដល់ពេលវេលាក៏ឆាន់ទៅឆាន់ហើយក៏សម្រាកចម្រើននៅកុសលធម៌បំពេញនៅតបធម៌ជាសុខចឹងទៅនឹកសប្បាយជាមួយនឹងរឿងហ្នឹងឯងតែគិតទៅអត់យកបែកជើងអត់បានទេមុតជើងក្នុងព្រៃហ្នឹងហើយខ្លាចជាងគេមុខហ្នឹងហ្មងអត់ហ៊ានចូលទៅឥឡូវហ្នឹងថ្ងៃកាយូរហើយតែនៅយូរហើយជាង20ជាង10ឆ្នាំជិត20ឆ្នាំមុនហើយជា17ឆ្នាំមុនគុយសមាធិចម្រើនចិត្តទៅកាលនោះអាននៅក្នុងនិទានបីដាក់លេខប្រមាណទេនៅក្នុងនិទានវៈរៀបរាប់អំពីសាវកទាំងឡាយដែលលោកអាស្រ័យនៅក្នុងព្រៃតែចឹងទៅនឹកជ្រះថ្លាមួយរឿងហើយមួយរឿងទៀតមួយរឿងហើយមួយរឿងទៀតមួយអង្គហើយមួយអង្គទៀត
លោកមានអធិស្ឋានទៅនៅក្នុងព្រៃអញ្ចឹងអាចិតដែលយើងកំពុងតែអានធម៌នោះវានៅក្នុងព្រៃអត់ហើយដល់អញ្ចឹងទៅអង្គុយសមាធិទៅវិចារណាទៅវាឃើញដើមឈើឃើញព្រៃភ្នំឃើញទឹកជ្រោះទឹកហូររ៉ែរ៉ែរ៉ែអញ្ចឹងទៅជាសម័យណាឃើញដុំថ្មតូចធំអមទឹកជ្រោះទឹកហូរតាមមាត់ព្រែកមាត់ស្ទឹងនឹងទៅដើមឈើអមជុំវិញមានថ្មដេបដប់មានថ្មមូលថ្មបែកហើយសម័យទៅវាឃើញដើមឈើមួយបែកមែកជាពីរហើយមានដុំថ្មមួយនៅនឹងដល់សម័យទៅសុខឃើញខ្លាពីរនៅនឹងញាក់បើកភ្នែកអូអត់ទៅវិញលេងស្លាអញ្ចឹងហ្នឹងតែឆោតអញ្ចឹងទៅម៉េចហ្នឹងអញ្ចឹងមករឿងយើងនេះវិញអត់ចប់ទេរឿង2ថ្ងៃហ្នឹងតែវិញមកអានតន់ចប់ផងអញ្ចឹងទៅលោកនៅជាសុខក្នុងផលសមាបត្តិហ្នឹងទៅអត់មានដាក់ដឹងរហូតដល់3ខែហ្នឹងណា3ខែចេញវស្សាទៅក៏វរណាចេញភាសានាំគ្នាចឹងទៅក៏ចេញទៅមកចេតពុនវិញប្រាប់កោកាលិកៈភិក្ខុថាអវសោយើងអាស្រ័យនៅលោកនឹងគឺថាសុបាយសុខសុបាយចឹងយើងគិតនាំគ្នាទៅថ្វាយបង្គំព្រះអង្គចេញភាសាគេថ្វាយបង្គំព្រះហើយចឹងបានភិក្ខុសម័យឥឡូវពេលដែលចិត្តចូលភាសាគេទៅវន្ទាឧបជាទៅហើយពេលចេញភាសាទៅវាយកុំម្ដងទៀតដោយក្នុងសម័យកាលនោះអញ្ចឹងក៏នាំគ្នាទៅវាយកុំទៅហើយនាំទៅទាំង3អង្គនឹងទៅអក្សាវៈទាំង2អង្គត្រាច់ទៅបណ្ឌបាទទៅចិត្តស្រុកនឹងឯងព្រះថេរៈទាំងឡាយក៏ធ្វើផតកិច្ចស្រេចហើយក៏នាំគ្នាចេញពីស្រុកទៅកោកាលិកៈភិក្ខុក៏ជូនដំណើរព្រះថេរៈទាំងនោះទាំងព្រះសិរីបុត្រទាំងព្រះមហាមោគលាននឹងចេញទៅត្រឡប់ទៅហើយលោកនិមន្តទៅបន្តិចទៅក៏ប្រាប់បាសកបាសិកាថាពួកអ្នកទាំងឡាយអត់ដឹងអីហ្មងដូចសត្វទេរឆានមិនដឹងពួកអ្នកឯងថាឲ្យគេអញ្ចឹងដូចជាអត់ដឹងអីសោះហ្មងព្រះអគ្គសាវកទាំង2អង្គនៅក្នុងវត្តទាំង3ខែណាបែបអត់ណាទៅវត្តក៏មិនដឹងមានតែមួយអង្គឬមិនសូវខ្វល់ផងឥឡូវលោកត្រឡប់ទៅវិញហើយអញ្ចឹងពួកអ្នកស្រុកហេតុអ្វីក៏លោកម្ចាស់មិនក៏មិនប្រាប់ខ្ញុំកណាជ្រាបបានចឹងឮដំណឹងថាលោករៀបចំចេញទៅបដាយុងងំគៀកាន់ភេសជ្ជៈកាន់ទឹកដោះថ្លាប្រេងអីគ្រឿងស្លៀកដណ្ដប់មពុតជាច្រើនចូលទៅរកព្រះថេរៈក្រាបសំពះថ្វាយបង្គំលោកមកឈូឆោច្រើនអ្នកមានអ្នកក្រអីមកចឹងទៅថ្វាយបង្គំលោកបបិទ្ធលោកម្ចាស់ដល់ចម្រើនហើយសូមមេត្តាអភ័យទោសឲ្យខ្ញុំកណ្ដាផងខ្ញុំកណ្ដាអត់ដឹង3ខែហ្នឹងអត់ដឹងលោកម្ចាស់មកគង់នៅហ្នឹងទេអញ្ចឹងកោកាលិកៈវិខុហ្នឹងគេគិតថាប្រធេរៈទាំង2អង្គហ្នឹងលោកប្រាថ្នាតិចណាលោកមិនទៅយកអីទេសពុទ្ធជីវអីគ្រឿងសការៈណានៃដែលគេប្រគេនហ្នឹងវាលោកមិនយកទេលោកប្រហែលជាឲ្យអញហើយមើលទៅគិតអញ្ចឹងគិតជា
លោកឲ្យលោកឲ្យលោកយកទេចឹងទៅក៏ទៅតាមគេតាមឯងដែរទៅទៅកន្លែងពធរៈទៅជាមួយបាសកបាសិកានឹងឯងទេរៈទាំងពីរអង្គលោកអត់ទទួលមែនបាច់ប្រគេននេះមកអត់ទទួលអត់ទទួលទាំងអស់អង្គទៅហើយដល់មិនទទួលហើយក៏មិនឲ្យទៅកោកាលិកៈវិខោដែរនៅឃើញទៅទទួលទៅអីទៅអត់ទាំងអស់គ្នាទៅកុំឲ្យគេមើលមកអីមិនសមរម្យអីហ្នឹងទៅចឹងក៏អត់ឯងក៏មិនទទួលឲ្យគេក៏មិនប្រាប់នៅឃើញថាឲ្យលោកនឹងចេះអត់ធន់ទៅកុំឲ្យហឹកហាក់ពេកហ្នឹងទៅខ្វះសតិស្មារតីអញ្ចឹងទៅពួកឧបាសកទាំងអស់ហ្នឹងក៏អង្វរថាអញ្ចឹងលោកម្ចាស់មិនអនុគ្រោះខ្ញុំកណាទាំងអស់គ្នាក្នុងពេលនេះក៏ឲ្យតែចោះក៏ប៉ុន្តែថ្ងៃក្រោយនិមន្តមកណាមុនមកខ្ញុំកណាទទួលទាំងអស់ប្រហែលអង្គក៏បានណាទទួលលោកម្ចាស់មុនមកអញ្ចឹងទៅវិធរៈក៏សាធុទៅអញ្ចឹងក៏នាំគ្នាទៅកាន់វត្តចេតពុនទៅដល់ឬកោកាលិកៈវិខោនេះខឹងបដហើយថាមិនយកទេមិនឲ្យឯងយើអត់ទទួលហើយអត់ឲ្យឯងទៀតហើយបាសកបាសិកានោះអត់ប្រគេអ្នកផ្សេងទៅទៀតវាទៅអញ្ចឹងដូចញាតញោមដូចនិយាយដើមហ្មងណាអាកុំនិយាយណាអានេះនិយាយគេទៅលេងប្រពែតែណាតែចង់ជួបព្រះអង្គមេតាដល់អត់នៅយកទៅវិញទៅបានអស់លេងហ្នឹងយ៉ាងទៅលោកថាអត់ទៅយកទៅវិញអស់ហើយមក2ឡានបន្តិចគេមកបន្តិចគេមកមកយ៉ាងអត់នៅនឹងឯងព្រលឹមចេញបាត់ប្រលប់ចូលណែអញ្ចឹងវាមិនមែនតែសម័យហ្នឹងទេសម័យមុនក៏អញ្ចឹងដែរយើងមើលស្ដាប់មើលចង់ទៅប្រគេនអក្សរវៈទាំងពីរដល់អត់ជួបយកទៅវិញដែរណាដល់ជួបហើយលោកអត់ទទួលយកទៅវិញអញ្ចឹងទៅឯនោះខឹងបើថាមិនទទួលទេក៏មិនមិនកំឲ្យឯងអញ្ចឹងចងអឃាតវធរៈនឹងមិនទទួលហើយក៏មិនប្រាប់គេឲ្យយើងទៅអញ្ចឹងទៅលោកទៅដល់វត្តវធរៈទាំងពីរអង្គទៅវត្តទៅលោកសម្រាកនៅនឹងអស់មួយយៈអញ្ចឹងទៅក្រោយមកនឹកអ្នកស្រុកថាឲ្យថាមុនមកប្រមាណក៏បានណាអញ្ចឹងក៏នាំភិក្ខុទៅ1000អង្គណាណៃមកទៅចា1000អង្គព្រះសារីបុត្រ500អង្គព្រះមោគ្គលាន500អង្គទៅទៅដល់កោកាលិករតនឹងឯងពួកបាសកបាសិកាឃើញចង់សុបាយអូសុបាយគាត់លោកច្រើនអើយច្រើនតែគេមកញោមទៅពងស្ពឺអញ្ចឹងណា1500អង្គអើទៅលោកនាំនាំគ្នាទៅកាន់វិហាររាល់ថ្ងៃទៅវត្តរាល់ថ្ងៃទៅមានចង្ហាន់គ្រប់បុកអត់ខ្វះ1000អង្គប៉ុណ្ណឹងភ័យអីបាច់ធ្វើតុកក៏បានណាទៅគេចង្ហាន់ព្រឹបព្រឹបភេសជ្ជៈផងគ្រឿងដណ្ដប់គ្រឿងស្លៀកផងថាច្រើនលៀបសក្ការៈច្រើនមែនតើចឹងទៅវិខោដែលមកជាមួយនឹង
្រះសិរីបុត្រព្រះមហាមោគលានហ្នឹងក៏នាំគ្នារើសអាយុល្អល្អអញ្ចឹងតែវាច្រើនពេកណារើសយកមកមកប្រើអញ្ចឹងតែហើយក៏មិនបាននឹកនីអីទៅកោកាលិកៈភិក្ខុដែរគេអត់នឹកទៀតអាហ្នឹងមកវិញយើងខ្វះបុណ្យឬគេភ្លេចញោមភ្លេចទៅគ្នាខ្លាំងខ្វះបុណ្យទៅគ្នាណាហ្នឹងហើយភ្លេចផងខ្វះបុណ្យផងគេនឹកឃើញហ្នឹងហើយគេអត់បុណ្យគេភ្លេចហ៎ហើយយើងវាចិត្តខឹងតែគេមិនក៏វាមិនអោយអញផងឯងក្ររត់តែអីច្រកឆ្នាំងបាននឹកឃើញអោយតែអ្នកមានណាទៅវិញអញ្ចឹងណាអាហ្នឹងមកពួកយើងខ្វះបុណ្យធ្វើឲ្យគេនឹកអត់ឃើញទេកុំបន្ទោសមកពួកយើងអត់បុណ្យតែយើងមានបុណ្យហើយមិនបាច់អោយមានឯងតែយើងរៀនធាត់ទៅបើដឹងថាអូអញ្ចឹងទេតើណោះពេលខ្លះវាទាស់អ្នកអោយទៀតវាចែកតែគ្នាវាអញ្ចឹងណាចែកតែគ្នាវាគេឲ្យរើសមើលរើសគ្រួសារណាក្រក្រ100គ្រួសារមកហើយដល់អ្នករើសនោះរើសដាក់កូនចៅឯងអញ្ចឹងណាអាអ្នកអត់បាននោះខឹងវាអត់វាមើលមិនឃើញទេឯងវាអត់គេមើលមិនឃើញគេមើលឃើញតែគ្នាគេអាគេមានហើយគេនៅតែឃើញទៀតអញ្ចឹងគេគេផ្លិចមែនណាគេមិនមែនថានឹកមិនឃើញគេផ្លិចបដោយអញ្ចឹងយើងវាត្រូវគ្នានឹងយើងអត់បន់ហ្នឹងអត់តែអត់ទៅកោកាលិកៈវិកោអត់ណានឹកឃើញហើយសំបីវធេរៈក៏អត់បានប្រាប់គេឲ្យប្រគេនកោកាលិកៈវិកោផងអត់បានប្រាប់ទៀតចង់ទៅខឹងមែនទេរឿងអត់បានហ្នឹងឯងមកពីរឿងចង់បានទេហើយដល់តែវាមិនបានដូចចិត្តវាទៅជារឿងអន់ចិត្តអាកាលមុនអត់មានអីផងមិនក៏មិនទៅខឹងគេទៅគេមិនអត់ប្រគេនដែរហ្នឹងនៅតែឯងហ្នឹងឆានតែមកពោះរស់តែមកពេលដែរហ្នឹងហើយដល់គេបានហឹកហាក់មកមានលៀបមានសការៈឯងកើតទៅរឿងចណែនរឿងដែលមិនបានហ្នឹងអញ្ចឹងបានថាអាចំនួនហ្នឹងវាកើតចេញពីរឿងបានទេបើបើសិនជាមិនមានសតិមិនមានស្មារតីគ្រប់គ្រាន់ទេឆ្លោះគ្នាតែរឿងបានហ្នឹងឯងពីមែនឆ្លោះគ្នារឿងអត់មានទេមកវាមានអានឆ្លោះចឹងទៅអានរឿងខ្លះណាហើយខ្លះគេមិនឆ្លោះដែរគេបានចឹងទៅគេស្ងាត់ស្ងប់ស្ងាត់អីចឹងទៅចេះចែកគ្នារស់អីចឹងទៅដល់ពេលខ្លះយើងវាអត់យល់អញ្ចឹងគិតតែពីរឿងឆ្លោះគ្នាដដែលគ្នាហើយចង់បានសុខដូចតែគ្នាហ្នឹងចឹងលោកកើតទៅជារឿងចំណែនជេរព្រះសិរីបុត្រព្រះមហាមោគលានព្រះសិរីបុត្រព្រះមហាមុខលានឹងប្រាថ្នាតិចអីណាអត់ចង់បានលៀបធ្វើឯងណាអត់ទទួលទេឥឡូវដល់ល្បានហោហៀអត់មានឃើញអ្នកដីពីមុនគេប្រគេនមកអត់យកដល់ឥឡូវហ្នឹងមកប្រមូលយកមកទំហឹងអញ្ចឹងទៅអត់ឃើញអ្នកដីអញ្ចឹងទៅវធេរៈហ្នឹងក៏គិតថាកោកាលិកៈភិក្ខុហ្នឹងឯងនៅហ្នឹងក៏មានរឿងហើយអន់ចិត្តអារឿងអត់បានលៀបនឹងហើយអញ្ចឹងអាស្រ័យពួកយើងកោកាលិកៈវិខុនឹងជួបអកុសលហើយអញ្ចឹងក៏នាំបរិវារនឹងចេញទៅនៅបាននេះយើងចេញទៅវិញបានទេអញ្ចឹងក៏ចេញទៅមហាជននឹងអរតនីលោកម្ចាស់ប្រញាប់ទៅវិញម៉េះទាំងបានប្រមាណថ្ងៃហ្នឹងនៅ2-3ថ្ងៃទៀតទៅហើយនៅបាននេះយល់មើលតើហើយវាមិនមិនក៏នៅបានអញ្ចឹងបាសកបាសិកានឹងក៏សួរលោកម្ចាស់មិនក៏លោកម្ចាស់
នាំលោកទៅវិញអញ្ចឹងមានភិក្ខុមួយអង្គលោកប្រាប់បាសកថាថេរៈនៅបានទេនៅបានទេព្រោះមានកោកាលិកភិក្ខុនឹងមានបញ្ហាមកពីបាមកពីកោកាលិកភិក្ខុនឹងកើតរឿងចណែនអញ្ចឹងទៅបាសកនោះខឹងកោកាលិកភិក្ខុនាំគ្នាទៅកាន់សំណាក់កោកាលិកភិក្ខុនឹងពលលោកម្ចាស់ឮថាលោកម្ចាស់ធ្វើម៉េចបានភិក្ខុទាំងអស់លោកត្រឡប់ទៅវិញលោកនៅបានមានរឿងអីអញ្ចឹងឥឡូវលោកម្ចាស់ត្រូវតែនិមន្តលោកត្រឡប់មកវិញហើយសុំកមាទោសលោកបើលោកមិនត្រឡប់មកវិញទេលោកម្ចាស់ក៏មិនអាចនៅទីនឹងដែរបានដែរស្រុកហ្នឹងក៏ខ្លាំងដែរលោកម្ចាស់អាចនិមន្តទៅតាណាក៏បានកន្លែងនេះអត់ទួលលោកម្ចាស់ទៀតទេបើនិមន្តលោកមិនបានមកវិញចឹងទៅកោកាលិកភិក្ខុខ្លាចគេដែរក៏ទៅនិមន្តលោកទៅលោកអត់មកវិញផងទៅថាអ្នកមានអាយុលោកទៅវិញចុះពួកយើងអត់ត្រឡប់ទៅវិញទេចឹងក៏អត់បានត្រឡប់មកប្រាប់អ្នកស្រុកវិញថាលោកអត់មកវិញទេចឹងបាសកបាសិកាងងគ្នាសួរថាលោកម្ចាស់លោកម្ចាស់មិនបាននិមន្តព្រះថេរៈត្រឡប់មកវិញឬក៏ថាអ្នកលោកម្ចាស់មិនអាចដើម្បីនឹងរតនាលោកមកវិញទេលោកម្ចាស់មិនអាចនៅទីនឹងទេចឹងក៏បានគិតគ្នាថាធម្មតាមនុស្សមានបាបមនុស្សមានបាបប្រកម្មច្រើននៅក្នុងវត្តនេះគឺថាធ្វើឲ្យអ្នកមានសិលជាទីស្រឡាញ់មិនអាចនៅនឹងបានណាចឹងទុកម្បានវិខោនឹងនាំគ្នាដេញលោកចេញទៅលោកម្ចាស់ខ្ញុំកណាអត់អាចឲ្យលោកម្ចាស់គង់នៅនឹងបានទៀតទេព្រោះលោកម្ចាស់ក៏មិនអាចអាស្រ័យពួកខ្ញុំកណានៅនឹងបានដែរចឹងសំលោកម្ចាស់និមន្តទៅទីដតីចុះចឹងលោកត្រូវពួកអ្នកស្រុកនឹងស្អប់ហើយក៏នាំក៏កាន់បាតកាន់យវទៅវត្តចេតពនទៅទៅនឹងមិនទៅអីទៅប្តឹងព្រះតើគាត់ព្រះក្រាបទូព្រះអង្គបបិទ្ធព្រះអង្គដល់ចម្រើនគាត់ព្រះអង្គព្រះសរីបុត្រព្រះមហាមោគលាននេះណាជាបុគ្គលប្រាថ្នាលិមួកថាឲ្យលោកយ៉ាងឲ្យព្រះរហន្តលុះក្នុងអំណាចប្រាថ្នាលិមួកចឹងទៅព្រះអង្គក៏ខាត់ណែកោកាលិកភិក្ខុកំពូលយ៉ាងនេះឡើយអ្នកកំពូលដូច្នេះឡើយចូលញាញចិត្តឲ្យជ្រះថ្លាក្នុងព្រះសរីបុត្រនិងមោគលានចុះលោកចូលចាំទុកថាភិក្ខុទាំងនោះជាអ្នកមានសិលណាប្រាប់ចឹងលោកមានសិលណាណែមិនអាចទៅបន្ទោសលោកកើតទេចឹងកោកាលិកភិក្ខុសំបីតែព្រះហាមប៉ុណ្ណឹងហើយក៏នៅតែក្រាបទូលដល់បបិទ្ធព្រះអង្គដល់ចម្រើនព្រះអង្គជឿតែអក្សរសាវកព្រះអង្គហ្នឹងខ្ញុំព្រះអង្គឃើញច្បាស់នឹងភ្នែកហើយព្រះអង្គជឿទៀតភិក្ខុទាំងនោះសុទ្ធតែជាមនុស្សអាក្រក់អាក្រក់តែហើយបិទបាំងខ្លួនអាខ្លួនឯងមិនល្អនឹងបិទបាំងឲ្យគេដឹងថាចឹងព្រះអង្គនៅតែខ្វាត់ទៀត
ត្រាស់លើក2 3លើកពោលពោលហាមឃាត់តែមិនក៏នៅតែកោការលិកៈភិក្ខុហ្នឹងមិនស្ដាប់ព្រះអង្គអញ្ចឹងទៅក៏ក្រោកចេញអាសនៈក្រោកពីអាសនៈជាចេញតែខនតែចេញពីព្រះប៉ុណ្ណឹងស្រាប់តែខ្លួនលោកពងបែកប៉ិនក្របស្បៃទុយទុយមានមានកើតអាពងបែកហ្នឹងបន្ទួលកទួលចេញមកប៉ិនក្របស្បៃសត្វវាធំឡើងធំឡើងរហូតដល់ប៉ិនផ្លែកសាំងទុំបែកភុះចេញឈាមហូរស្រោចពេញខ្លួនបាបកម្មដែលបន្ទុះជាមួយនឹងកិសាវៈណាអញ្ចឹងទៅក៏ដល់នៅសេចក្តីទុកបែកខ្ទុះបែកឈាមស្រោចពេញខ្លួនហើយក៏មានក្លិនអាសោចក្លិនស្អុយឈឺចាប់ពេញខ្លួនដេកនៅក្នុងធ្វីវត្តជាតពុនដែរមានណាគេមើលអញ្ចឹងទៅក៏អារឿងហ្នឹងវាផ្អើលទៅដល់ព្រំមានព្រំមួយព្រមមួយហ្នឹងក៏ដឹងឮអាដំណឹងហ្នឹងវាឮពីទេវតាទេវតានិយាយតគ្នារហូតដល់ទៅព្រមលោកមកផ្លែហ្នឹងក៏កោការលិកៈវិខុបតូជាមួយនឹងព្រះសិរីបុត្រមោគលានឹងផ្អើលដល់ព្រះអានផ្អើលដល់ព្រមទៀតអញ្ចឹងក្នុងការនោះទុតីព្រាមតុទីព្រាមតុទីព្រាមហ្នឹងពីដើមលោកបួសនៅស្រុកមនុស្សហ្នឹងដែរប៉ុន្តែបានជាអនាគាមីទៅក៏ទៅកាន់ព្រមលោកទៅជ្រាបរឿងហ្នឹងដល់ឃើញថាកោការលិកៈវិខុកូនសិស្សព្រមនឹងឯងព្រមនឹងការអន្តនៈការនៅជាមនុស្សណានៅជាលោកនោះកោការលិកៈហ្នឹងកូនសិស្សអញ្ចឹងទៅដល់ឃើញដល់កូនសិស្សអញ្ចឹងក៏មកជួយប្រាប់ថាណឯងទៅសុំទោសវិធេរៈវិញទៅណាឈរលើអាកាសពោលអញ្ចឹងកោការលិកៈវិខុឯនោះឃើញអញ្ចឹងក៏បានពោលថាសួរថាអ្នកឯងជានរណាព្រមនឹងគេថាអ្នកឲ្យអ្នកឯងទៅសុំលោកម្ចាស់នឹងទៅសុំខមាទោសចំពោះព្រះសិរីបុត្រមោគលានទៅហើយចូលធ្វើឲ្យលោកជ្រះថ្លាវិញទៅសុំខមាទោសលោកទៅសួរព្រមវិញព្រមឯងមកអ្នកឯងជានរណាខ្ញុំឈ្មោះតុតីទុតិព្រាមនឹងឯងទុតិព្រំទុតិព្រំអញ្ចឹងទៅមើងងាយព្រំទៀតវាលោយត្រង់មើងងាយព្រំទៀតណាព្រំមកប្រាប់ប៉ុណ្ណឹងទៅមិនជឿព្រំទៀតឬគាត់ដឹងពីព្រះណាបកលដែលបានអាណាគាមីឲ្យមិនមកកាន់លោកនេះទៀតទេនិយាយអញ្ចឹងអញ្ចឹងទៅក៏បានថាអ្នកមានអាយុប្រមានវិភាកកហើយថាអនាគាមីមិនមែនឬដែលថាអនាគាមីគឺមិនត្រឡប់មកកាន់សភាវៈនេះម្ដងទៀតទេអញ្ចឹងអ្នកឯងមិនមែនអនាគាមីមិនប្រព្រំណាទេយៈពីកំណោសម្រាមពីណាមកទេថាឲ្យព្រំអញ្ចឹងទេអនាគាមីបកអនាគាមីបកលថាឲ្យព្រំនោះហួសចិត្តដែរដល់ឡាពោលប្រាប់ទៅកោការលិកៈវិខុមិនស្ដាប់ហើយគូនៅឃើញអះលោកនឹងប្រកបតាមពាក្យរបស់លោកទៅចោះអញ្ចឹងក៏ទៅកាន់សធាវាព្រំវិញទៅ
ចំណែកខាងកោកាលិកៈភិក្ខុហ្នឹងដល់ទុក្ខវេទនាទៅក៏ស្លាប់ទៅទៅកាន់បទុមនរៈទុំនឹងអូអាយុវែងណាស់ជិះវែងពិបាកកណនីវែងពេកអញ្ចឹងសហម្បតីព្រមនឹងដឹងសេចក្តីនឹងហើយក៏មកក្រាបទូលព្រះអង្គសហម្បតីនឹងក៏ចុះមកដែរព្រះអង្គក៏ត្រាស់ដល់ពួកភិក្ខុពួកភិក្ខុក៏បានពោលទោសប្រាប់រឿងនឹងព្រះអង្គប្រាប់ថាកោកាលិកៈភិក្ខុនឹងទៅបទុមនរៈហើយព្រោះរឿងបទុះចំពោះសាវកនឹងឯងអញ្ចឹងទៅបានភិក្ខុទាំងឡាយហ្នឹងក៏សន្ទនាគ្នាក្នុងសាលាធម្មសភាអ្នកមានអាយុទាំងឡាយឮថាកោកាលិកៈភិក្ខុហ្នឹងជេរព្រះសិទ្ធិបុត្រព្រះមហាមោគលានលើទៅកើក្នុងបទុមនរៈហើយព្រោះអាស្រ័យមាត់របស់ខ្លួនឯងហ្នឹងជេរគេជេរឯងអញ្ចឹងព្រះអង្គក៏មកសួរនេះភិក្ខុទាំងឡាយអ្នកទាំងឡាយសន្ទនាគ្នារឿងអីចឹងទៅភិក្ខុនោះក្រាបទូលបងឲ្យព្រះអង្គជ្រាបទៅបានព្រះអង្គត្រាស់ថានេះភិក្ខុទាំងឡាយមិនមែនតែក្នុងកាយលើនេះប៉ុណ្ណោះទេតែកោកាលិកៈភិក្ខុនេះត្រូវពាកកំចាត់ខ្លួនឯងនោះសោយទុកព្រោះមកខ្លួនឯងនោះសំបីក្នុងកាមុនហ្នឹងក៏ដល់នៅសេចក្តីទុកដោយសារតែខ្លួនឯងដែររឿងហ្នឹងចាំថ្ងៃស្អែកបានទេរឿងហ្នឹងនិយាយថាចំណេះជីកោឯងណាស្អែកទៅដឹងរឿងចង់កំចាត់គេទីបំផុតងាប់ខ្លួនឯងហ្នឹងអញ្ចឹងថ្ងៃស្អែកនឹងតទៅក្នុងរឿងហ្នឹងទៀតសូមអនុមោទនាអូខាប់អិទាំងវោញាតេណាងហោតសុខេតាហោនតញាតយោទុក្ខបតតាចណិតទុក្ខាសោកាបតតាចណិសោកាហោនតសាពេបេបានិណោ